ចឹងយើងថ្ងៃនេះថ្ងៃមួយរោចខែស្រាបឆ្នាំជូតទស័កពុទ្ធសករាជ2564ត្រូវថ្ងៃទី5ខែសីហាឆ្នាំ2020យើងសិក្សាបឋមបន្តពីមណ្ឌលបស្សនាតរៈព្រំដែនក្អមសំណស្ថិតនៅភូមិក្អមសំណក្រោមឃុំក្អមសំណស្រុកលើកដែកខេត្តកណ្ដាលហើយមេរៀនគាត់ហើយហើយចឹងយើងស្ដាប់ចឹងកំណែរបស់យើង4សំណួរសំណួរទី1សួរថាតើព្រះពុទ្ធសាសនាមានលទ្ធិដូចម្ដេចមែនទេលទ្ធិដូចម្ដេចពុទ្ធសាសនាមេរៀនហ្នឹងគ្រូបានបញ្ញុលពួកយាយយីម៉ោងថ្ងៃរួចហើយបើតាតាมันបានរៀនទេមេរៀនហ្នឹងបានច្រឡងប៉ុន្តែมันបានស្ដាប់ការបញ្ញុលទេស្អីទៅលទ្ធិគ្រូបានពន្យល់ពាក្យលទ្ធិហ្នឹងរួចហើយស្អីទៅលទ្ធិអញ្ចឹងនេះត្រូវស្គាល់ពាក្យលទ្ធិហ្នឹងសិនស្អីទៅលទ្ធិមែនថាម៉េចលទ្ធិគ្រូបានពន្យល់ហើយណាមេរៀនហ្នឹងណាហើយជាប៉ែតការជឿអីទៀតហាលទ្ធិមានន័យថាការជឿឬក៏ការប្រកាន់យកណាការជឿការប្រកាន់យកហៅថាលទ្ធិប្រកាន់យកពុទ្ធសាសនាហៅថាលទ្ធិពុទ្ធសាសនាអ្នកប្រកាន់យកពុទ្ធសាសនាលទ្ធិយើងច្រើនពាក្យលទ្ធិពុទ្ធសាសនាលទ្ធិព្រហ្មញ្ញសាសនាមែនទេអញ្ចឹងលទ្ធិពុទ្ធសាសនាបានន័យថាប្រកាន់ជឿតាមលទ្ធិរបស់ព្រះពុទ្ធអាវាទរបស់ព្រះពុទ្ធហៅថាលទ្ធិពុទ្ធសាសនាសាសនាអដល់លទ្ធិព្រហ្មញ្ញសាសនាគឺប្រកាន់ជឿលទ្ធិរបស់ពួកព្រមពួកព្រាមហៅថាលទ្ធិព្រមលទ្ធិព្រាមហ៎មែនទេគាត់បានបញ្យល់រួចហើយតាមេរៀនហ្នឹងបើឃើញអ្នកឆ្លើយឃើញដាក់ស្អីទៅលទ្ធិពុទ្ធសាសនាសាជីលទ្ធិពុទ្ធសាសនាផងលទ្ធិព្រហ្មញ្ញផងសួរតាពុទ្ធសាសនាតាការជឿការប្រកាន់យកឬក៏សេចក្តីជឿតាមឬក៏ការប្រកាន់តាមណាជឿតាមប្រកាន់តាមយល់តាមណាអានោះសត្វតាពាក្យលັດលទ្ធិអីមានន័យអញ្ចឹងជឿប្រកាន់តាមយល់តាមណាជឿតាមកាន់តាមនឹងហៅថាលទ្ធិនេះសកខ្មែរយើងប្រកាន់ជាប់លទ្ធិអីគេលទ្ធិព្រះពុទ្ធសាសនាពាក្យនឹងលឺរឿយរឿយហ្នឹងពាក្យលទ្ធិហ្នឹងមែនទេអញ្ចឹងប្រកាន់ជឿលទ្ធិពុទ្ធសាសនាបានន័យថាជឿតាមពាក្យប្រៀនប្រដៅរបស់ព្រះពុទ្ធហៅថាលទ្ធិពុទ្ធសាសនាជឿតាមកាន់តាមយល់តាមណែណាពាក្យលទ្ធិហ្នឹងឬក៏យើងប្រើពាក្យមួយទៀតថាឃើញតាមឃើញតាមយល់តាមជឿតាមឬក៏ប្រកាន់តាមក៏បានពាក្យលទ្ធិហ្នឹងអញ្ចឹងយើងរងថ្ងៃនេះយើងប្រកាន់តាមអីយើងរងថ្ងៃនេះហើយលោកតា
បុស្សទាំងអស់គ្នានឹងប្រកាន់តាមអីមិនតាមព្រះពុទ្ធអាហ្នឹងឯងហៅថាលទ្ធិព្រះពុទ្ធសាសនានិយាយយាយសំសល់ព្រះអង្គធ្វើបន់ទាំងអីប្រកាន់តាមអីអាឥឡូវប្រកាន់តាមពុទ្ធសាសនាហ៎អញ្ចឹងតើលទ្ធិពុទ្ធសាសនាព្រះអង្គបដៅធ្វើម៉េចដែលជឿលទ្ធិពុទ្ធសាសនាហ្នឹងព្រោះអីព្រះអង្គបដៅឲ្យយើងជឿលើកម្មផលអញ្ចឹងលទ្ធិពុទ្ធសាសនាព្រះអង្គបង្រៀនឲ្យយើងស្គាល់ពីកម្មផលដូចលោកតាអញ្ចឹងបួសឃើញភ័យឃើញទុក្ខទោសដើម្បីទី1ភ័យបើនិយាយពីខោពាក្យថាពីខោមានន័យថាអ្នកឃើញភ័យឃើញភ័យអីឃើញភ័យកើតឃើញភ័យចាស់ឃើញភ័យឈឺឃើញភ័យស្លាប់ឃើញអីទៀតឃើញភ័យក្នុងវត្តវត្តដាក់ឃើញភ័យក្នុងវត្តដាក់វត្តដាក់ថ្ងៃមុនគ្រូបាននិយាយមានប្រមាណមាន3មែនទេមានអីកិលេសវត្តដាក់កម្មវត្តដាក់វិបាកវត្តដាក់អញ្ចឹងភ័យក្នុងវត្តដាក់ហ្នឹងភ័យព្រោះអីព្រោះសត្វលោកទាំងអស់មានកិលេសជាគ្រឿងផ្សៅមកមានកម្មជាគ្រឿងនាំទៅជាកុសលអកុសលធ្លាក់នរកធ្លាក់ប្រេតទៅសួគ៌ទៅនរកព្រោះកម្មជាកុសលអកុសលអញ្ចឹងយើងជាអ្នកប្រាថ្នាអីប្រាថ្នាសេចក្តីសុខអញ្ចឹងប្រាថ្នាសេចក្តីសុខជាអ្នកចង់បានសុខអញ្ចឹងត្រូវធ្វើអីជាហេតុថាធ្វើជាកុសលកម្មជាហេតុអញ្ចឹងបានខំប្រឹងធ្វើទានរក្សាសីលចម្រើនភាវនាខំប្រឹងអប់រំទូលមានកាយវិចាល្អរក្សាសីល5សីល8សីល10រហូតដល់យើងបួសជាភិក្ខុសាមណេរដើម្បីអីដើម្បីធ្វើនៅកម្មជាកុសលដើម្បីជាផលរុញច្រានទៅរកសេចក្តីសុខសុខបច្ចុប្បន្នសុខប្រៈលោកនឹងលទ្ធិពុទ្ធសាសនាឯហ្នឹងប្រកាន់ជឿឲ្យជឿលើកម្មផលហើយជឿលើកម្មផលហ្នឹងអត់មានឲ្យជឿលើអ្វីទាំងអស់ជឿលើថាដូចយើងនិយាយពីសទ្ធា4យ៉ាងហ៎កម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាតថាគតពោធិសៈសទ្ធាមែនទេអកម្មសទ្ធាជឿអីជឿកម្មល្អកម្មអាក្រក់មានពិតប្រកបពីវិបាកសទ្ធាជឿថាផលកម្មល្អអាក្រក់ឲ្យផលមែនប៉ិតអកម្មសកតាសទ្ធាជឿថាកម្មអ្នកណាធ្វើអ្នកនោះតទទួលប៉ិតតថាគតពោធិសទ្ធាជឿថាប្រពុតជាអ្នកត្រាស់ដឹងប៉ិតអត់មែនតិចតិចប្រពុតត្រាស់ដឹងឲ្យស្រុកយើងសម្បូរអ្នកត្រាស់ដឹងណាអញ្ចឹងបើគ្រូនិយាយរឿយរឿយអាប្រពុតនេះគ្រូសាឡើងវិញនេះណាប្រពុតនៅពេលដែលព្រះអង្គបានត្រាស់មួយអង្គហើយអត់មានព្រះអង្គណាមកត្រាស់ជាគម្រប់ពីរទៀតទេចំណាំត្រង់ហ្នឹងអត់មានប្រពុតណាមកត្រាស់ទៀតទេហើយនៅក្នុងយុគសម័យដែលប្រពុតបរិនិព្វានទៅហើយសាសនាព្រះអង្គនៅមាននៅឡើយមិនតាន់អស់ក៏គ្មានប្រពុតណាត្រាស់ដែរអត់តាន់ទេអត់មានទេហើយចុះឥឡូវស្រុកយើងសម្បូរអ្នកត្រាស់ម៉េចអាហ្នឹងមិនដឹងត្រាស់ចេញពីណាមកអាហ្នឹងគេត្រាស់លេងលេងអាហ្នឹងគេត្រាស់ដឹងធေါ်លេងលេងអឺ
ដែលលោកតាថាហ្នឹងត្រាដឹងចាក់ធ្លុះប្រពុតត្រាដឹងចាក់ធ្លុះនៅសច្ចៈធម៌អញ្ចឹងអ្នកត្រាដឹងលែងលែងត្រាដឹងរលុយត្រាដឹងរលៀបអាហ្នឹងវាអញ្ចឹងអាហ្នឹងវាជាបកការរឿងត្រាដឹងហើយទៅពុទ្ធសាសនាយើងនៅស្រុកខ្មែរយើងមិនសូវមានការសិក្សាស៊ីជម្រៅទៀតជឿឲ្យទៅលឺអូអ្នកនេះធរអ្នកនេះត្រាស់ដឹងធរអ្នកនោះបែកធ្លាយធរអូជឿរស់ជឿភ្លុកទឹកភ្លុកដីក្នុងការពុទ្ធថាត្រាស់ដឹងសំដៅតែអ្នកនោះបាទពុទ្ធហ្នឹងដូចដូចលោកតាថាមិញហ្នឹងណាអាហ្នឹងត្រាស់ដឹងដើម្បីតែលុយតលៀបទេហើយគ្មានត្រាស់ដឹងដើម្បីចឡងយើងឲ្យរួចចាក់ទុកអីទេប្រពុតព្រះអង្គត្រាស់ដឹងចឡងសត្វឲ្យរួចចាក់ទុកមានបញ្ញាដល់ប្រពុតនោះត្រាស់ដឹងគឺបំផ្លាញបញ្ញាមិនទាន់ឈួតធ្វើឲ្យយើងឈួតអាហ្នឹងវាខុសអញ្ចឹងអញ្ចឹងបានថាត្រូវរៀនដើម្បីឲ្យដឹងអញ្ចឹងកម្មផលអញ្ចឹងលទ្ធិប្រពុតចាប់ផ្ដើមមុនគេនិយាយពីកម្មផលអញ្ចឹងកម្មអ្នកណាធ្វើអ្នកនោះតោទួលកម្មល្អកម្មអាក្រក់ក៏ដោយអត់មានអ្នកណាមកជួយអ្នកណាឲ្យសក់ឲ្យຕົកបានទេអំពើល្អអាក្រក់អ្នកណាធ្វើអ្នកនោះខ្លួនឯងជាអ្នកតោទួលម៉ែធ្វើម៉ែទទួលឲ្យធ្វើឲ្យទទួលកូនធ្វើកូនទទួលចៅធ្វើចៅទទួលឧទាហរណ៍ដូចយើងក្នុងមកគ្រួសារអញ្ចឹងណាយើងមើលកម្មផលបច្ចុប្បន្នថាអឧទាហរណ៍ថាយើងជាឪពុកម្ដាយល្អមានសិលមានទានធម៌ទៅប៉ណ្ណាកូនវាធ្លោយតែគ្រឿងញៀនមែនទេដល់តែគេមកចាប់មិនចាប់មកពូជនឹងឯណាគេចាប់តែកូនមួយគ្រឿងញៀនហ្នឹងតើមែនទេអញ្ចឹងសួរថាម៉េចបានមកចាប់វាកម្មវាហ្នឹងវាអ្នកធ្វើអំពើអាក្រក់ហ្នឹងឬក៏ទៅសម្លាប់គេទៅធ្វើសេចក្តីអាក្រក់ទៅលួចឆក់ប្លន់គេហ្នឹងសួរថាតើគេចាប់មកតកូលហ្នឹងខ្សែស្រឡាយហ្នឹងឬក៏យ៉ាងម៉េចថាអត់ទេគេចាប់តែបុគ្គលមួយក្នុងគ្រួសារហ្នឹងដែលប្រព្រឹត្តខុសហ្នឹងតើគេកម្មផលហ្នឹងហ៎កម្មណាធ្វើនឹងទទួលហ៎វាចង់ហ៎បើយើងវាច្រើនថាផ្ទុយមិនខ្មិចបែងចែកច្បាស់គ្នាចង់ណាបើថាតកូលគេហ្នឹងមានអ្នកខូចមួយហ្នឹងតាំងម៉ៅគេមកពូជក្រក់ទាំងអស់អត់ចេះបែងចែកថាដូចពាក្យចាស់ថាមានតក់មាននៀលធម្មតាហើយអញ្ចឹងមនុស្សល្អអាក្រក់នេះប្រពុតលោកថាអត់មានប្រកាន់តកូលប្រកាន់ជាតិប្រកាន់វណ្ណៈអត់មានអីទាំងអស់ណាតើនេះវាអាស្រ័យលើបុគ្គលខ្លួនឯងអាហ្នឹងហើយគេហៅថាតែម៉េចកម្មសកតាសទ្ធាឲ្យជឿថាកម្មអ្នកណាធ្វើគឺជារបស់អ្នកនោះអាហ្នឹងអញ្ចឹងទៅនរកទៅសួគ៌មិនទៅទាំងពូជទេវាអត់មានទេអញ្ចឹងវាអាស្រ័យលើកម្មផលរៀងខ្លួនអាហ្នឹងរឿងសេចក្តីពិតរបស់សច្ចធម៌ហ្នឹងនៅក្នុងសច្ចធម៌ហ្នឹងឯងអញ្ចឹងកម្មហ្នឹងឯងជាតួសច្ចៈយើងអាចប្រើពាក្យមួយទៀតគេហៅថាច្បាប់ធម្មជាតិដល់តើណាច្បាប់ធម្មជាតិបានន័យថាវាមានឯងរួចមកហើយល្អក៏បាបបន់ហ្នឹងតាំងពីមនុស្សកើតនៅលើភពផែនដីនេះមានពេលណាកម្មហ្នឹងគឺវាមានរួចទៅហើយប៉ុន្តែមនុស្សក៏អត់យល់ដល់ប្រពុតត្រាស់ដឹងមកបញ្ជាក់ប្រាប់ឲ្យយល់អាហ្នឹងអញ្ចឹងកម្មផលហ្នឹងវាជាច្បាប់ធម្មជាតិ
ពិតហើយអត់មាននរណាកលាស់ឬក៏ខ្លែងខ្លាយបានទេអញ្ចឹងលទ្ធិពុទ្ធសាសនាគឺព្រះអង្គសំដែងឲ្យយើងជឿលើកម្មកម្មផលអោដល់អញ្ចឹងមានមតិផ្ទុយមួយទៀតណាអាឡ័យតែជឿកម្មជឿផលបើវាក្រសក់ខ្មែរហ្នឹងមកវិកាន់ពុទ្ធសាសនាហ្នឹងបើវាក្រតាំងចោតពុទ្ធសាសនាហ្នឹងមតិផ្ទុយអោយើងមានមតិផ្ទុយយន្តទៅក៏បានមើលឃើញថាវាមានរបៀបយ៉ាងម៉េចដែរអញ្ចឹងមកក្នុងពិភពលោកគេមានវាមានអ្នកប្រជាធិបតេយ្យវាមានអ្នកប្រឆាំងច្បាប់ហ្នឹងវាមានអញ្ចឹងដូចឃើញអ្នកខ្លះឆ្លើយសំណួរទី1លទ្ធិពុទ្ធសាសនាលទ្ធិប្រជាធិបតេយ្យអាយ៉ាដាក់ទងណែណាឆ្លើយអញ្ចឹងនិយាយណាយីហេងហ៎អាហ្នឹងឯងដាក់ខ្លួនឯងហ្នឹងយល់ដាក់ពុទ្ធសាសនាគឺលទ្ធិប្រជាធិបតេយ្យអញ្ចឹងបាននៅក្នុងពិភពលោកនេះឲ្យមានគេហៅថាទាំងមតិស្របទាំងមតិប្រឆាំងដើម្បីអីដើម្បីយកគំនិតហ្នឹងមកផ្ដុំគ្នាពេលខ្លះអ្នកស្របហ្នឹងมันប្រកាសថាត្រូវទេណាតើនេះអ្នកស្របហ្នឹងมันប្រកាសថាត្រូវទេអញ្ចឹងអ្នកដែលគេប្រឆាំងហ្នឹងក៏มันប្រកាសថាគេខុសដែរអញ្ចឹងបានយើងរៀនថ្លឹងអញ្ចឹងបានប្រពុតលោកឲ្យយើងទទួលពាក្យស្ថាបនាដាស់តឿនពាក្យប្រពុតលោកប្រើពាក្យហៅថាស្ថាបនាដាស់តឿនពាក្យបច្ចុប្បន្នគេហៅថារិះគន់ឬក៏មតិផ្ដាល់ជាមតិប្រពុតលោកថាត្រូវចេះទទួលយកពាក្យណែនាំពីជនដទៃខ្លះដើម្បីស្ដាប់មើលឃើញតើវិយលការយល់របស់យើងពេលខ្លះការយល់របស់យើងយើងគិតថាយើងយល់ត្រូវប៉ះมันប្រកាសថាយើងធ្វើសំណួរចឹងយើងគិតថាយើងឆ្លើយនឹងត្រូវហើយសំណួរហ្នឹងប៉ះมันប្រកាសថាអាយើងយល់នឹងត្រូវឯណាអើហ្នឹងហើយគ្រូចង់និយាយចឹងណាអើយើងគិតថាយើងធ្វើត្រូវដូចជាហេងដាក់ចឹងថាលទ្ធិប្រពុតហ្នឹងគឺលទ្ធិវិទ្យាបឋមយើងយល់ថាវាត្រូវចឹងបដាធាតពិតវាមិនអញ្ចឹងឯណាអាហ្នឹងឯងបានត្រូវរៀនបើកចិត្តទទួលយកការពិតអញ្ចឹងមកពេលខ្លះការយល់របស់យើងឧទាហរណ៍ថាសំឡរហ្នឹងវាឆ្ងាញ់ឯងសម្រាប់យើងប៉ិនសម្រាប់គេវាមិនប្រកាសថាឆ្ងាញ់ទេដល់តាន់ណាវាឆ្ងាញ់ឯងសម្រាប់យើងអាសំឡរមួយមុខហ្នឹងប៉ុន្តែយើងកុំគិតថាយើងឆ្ងាញ់គេឆ្ងាញ់ដូចយើងដែរមែនទេណាអត់ដូចមែនទេបងប្អូនអើអាធរហ្នឹងបានប្រពុតលោកឲ្យយើងទម្លាក់តថេកុំឲ្យប្រកាន់មមថាឲ្យតការធ្វើរបស់ខ្លួនការយល់របស់ខ្លួនសត្រូវហ៎វាអត់ទេរៀនបើកចិត្តទទួលការស្ថាបនាពីអ្នកដោះតតៃផងពេលខ្លះការយល់របស់យើងវាមិនត្រូវទេវាត្រូវសម្រាប់យើងប៉ុន្តែការពិតវាអត់ត្រឹមត្រូវអាធរហ្នឹងបើកាលណាដែលយើងរៀនយល់ធម៌ព្រះចឹងមកយើងមិនសូវចេះឆ្លោះគ្នាមិនសូវចេះប្រកែកប្រកាន់គ្នាទេចាំមកដូចគ្រូសាស្ត្រនិយាយរឿយថារៀនធម៌ព្រះតើកាលណាយើងយល់ពីធម៌ព្រះកាន់តែស្លូតកាន់តែសុខហើយហើយតើកាលណារៀនធម៌ព្រះវាមិនត្រូវចំធម៌ព្រះអាហ្នឹងចំតពោះវែកចំតខ្លាច
ិត្តហ្នឹងវាកើតគំនិតសាហាវកើតគំនិតពឹសពុលអាហ្នឹងអាហ្នឹងរៀនយូយូកាន់ធម៌ប្រពុតយូយូវាមិនចំធម៌ប្រពុតវាទៅចំពីធម៌អកុសលហើយអកុសលគ្រូសាស្ត្រប្រៀបថាដូចជាអសេរពឹសអញ្ចឹងណាឃើញទេវាចឹកវាបកកគ្រោះដល់ខ្លួនឯងបកកគ្រោះដល់អ្នកដល់តៃអញ្ចឹងវិលមកវិញអញ្ចឹងលទ្ធិពុទ្ធសាសនាក្នុងទីនេះសំដៅយកទៅលើលទ្ធិគឺកម្មផលណាដែលព្រះអង្គត្រាស់ដឹងជាលក្ខណៈសច្ចៈធម៌នឹងខ្លីប៉ុណ្ណឹងឆ្លើយខ្លីប៉ុណ្ណឹងលទ្ធិពុទ្ធសាសនាហើយថាអូលទ្ធិពុទ្ធសាសនាបដៅឲ្យជឿទៅលើកម្មផលជឿកម្មផលបានបិក្រយ៉ាងម៉េចថាអត់ទេយើងមិនយល់ច្បាស់ពីកម្មផលឥឡូវយើងនិយាយថារាល់ថ្ងៃពួកយើងដែលមករៀនទាំងអស់នេះជាអ្នកកំពុងសាងអីសាងអីសាងអីឥឡូវនេះកំពុងអង្គុយមកថ្វាយអង្គមមកសមាធិមករៀនរាល់ថ្ងៃណាសាងអីអាហ្នឹងហ៎សាងអីសាងផ្លូវអើលោកតាសាងអីសាងកុសលមកសាងនិស័យឲ្យសាងឲ្យទៀតមកអានណែណែសាងអីសាងផលអាមើលតែសាងផលផលអ្វីដែលបានអ្វីដែលទទួលហើយយាយណាំថ្ងៃនេះធ្វើសំណួរបានល្អជាងគេផងមើលសាងអីសាងផលបនបើមានផលអីមិនសាងអីទៀតណាតាស៊ីមនេះសាងបញ្ញាហើយមិញនិយាយតែរឿងកម្មផលដល់សួរកម្មផលឆ្លើយកម្មផលអត់ចេញសាងកុសលកម្មនេះឆ្លើយមិនត្រូវរៀនកម្មផលដល់សួរកម្មផលឆ្លើយមិនចេញអីអត់មានឆ្លើយធ្វើអមថ្នាក់នេះអត់មានឆ្លើយធ្វើកំពុងសាងកម្មជាកុសលដល់តែបានផលមកអីគេផលបនផលចេះផលយល់ផលដឹងអាយល់ដឹងទៅហើយវាកើតចេញពីកម្មគឺខំប្រឹងរៀនខំប្រឹងស្ដាប់ខំប្រឹងសរសេរខំប្រឹងភាវនាមិនអញ្ចឹងអានោះមិនកម្មមែនទេអដល់បើអត់មករៀនសាងកម្មហ៎ជាកុសលកម្មហ៎អត់ដល់អត់បានផលមកចេះហ៎អត់ដល់អត់វាអីមិនល្ងងមិនអញ្ចឹងអពុទ្ធសំដែងថាកម្មផលអញ្ចឹងអញ្ចឹងយើងខ្ជិលប្រឹងរៀនខ្ជិលប្រឹងរកខ្ជិលប្រឹងធ្វើការកត្តាពិភពកត្តាជាងការអូខេឲ្យមានពីណាមកវាមិនខរវាមិនហាមហើយបន្តថាពុទ្ធសាសនាហ្នឹងកម្មរបស់ឯងខរហ្នឹងមែនទេកម្មមិនរៀនកម្មមិនហរហ្នឹងឯងវាខរហ្នឹងឯងយើងអត់យល់ទ្រឹស្ដីពុទ្ធសាសនាខ្លួនឯងបន្តថាពុទ្ធធ្វើឲ្យខរឯងខ្លួនឯងខរខ្លួនឯងសោះចោតពុទ្ធណាប្រពុតលោកបដៅទៀតថាទេត្រូវជៀសវាងជីវិតនឹងធ្វើឲ្យសុខធ្វើឲ្យចម្រើនមានមង្គលទីមួយត្រូវជៀសពីរឿងគ្រឿងអបាយយមកត្រូវស្រោបណ្ឌិតសេពគប់អ្នកចេះអ្នកដឹងកុំទៅសេពគប់អ្នកអាក្រក់បាបប្រមិតឬក៏បុគ្គលពាលហើយយើងមិនស្ដាប់តាមព្រះទេអត់ហ្នឹងហើយវល់វក់អបាយយមកហើយទៅបន្តថាមកពីប្រពុតសាសនាមិនយើងខ្លួនយើងអ្នកសាងកម្មជាអកុសលខ្លួនយើងដល់បានផលមកវិញអីវាល្ងងនេះមួយត្នេត្នេ
និយាយដើមគ្នាតណេតណេអត់ខំប្រឹងរៀនសូត្រអត់ស្ដាប់ពធអត់ខំប្រឹងអានសភៅអីទេហើយសួរថារកចេះពីណាមកអាហ្នឹងកម្មកម្មផលកម្មផលនៅហ្នឹងដល់កម្មនៅឯណាកម្មនៅក្នុងជីវិតរបស់យើងហ្នឹងអប្រពន្ធលោកសំដែងច្បាស់ណាកម្មជាកុសលហ្នឹងហ៎នៅជាបច្ចុប្បន្នត្រូវធ្វើអីអាកម្មបច្ចុប្បន្ននេះប្រយោជន៍4យ៉ាងត្រូវធ្វើអីទី1លោកថាកុំខ្ជិលអត់ឋានសម្បត្តិខំប្រឹងស្វែងរកអ្នករៀនក្មេងៗខំប្រឹងរៀនកុំប៉ោឡែចាស់ចាស់កុំគិតគ្រឿងអបាយមុខខំប្រឹងធ្វើការរកស៊ីចិញ្ចឹមជីវិតអោដល់តែចាស់ចាស់ចិត្តស្លាប់ហើយកុំគិតភ្លើតភ្លើនវែងវៃខំប្រឹងរកពុទ្ធោដាក់ខ្លួនប្រពុតបែងចែកឲ្យយើងច្បាស់ណាបើយើងមិនអត់រៀនតាមធម៌ប្រពុតអារៀនក៏មិនចំរៀនអាធ្វើការក៏មិនចំធ្វើការច្បាស់ជាងគេគឺផឹកហ្នឹងហ្មងលេងស្គាល់សៅលេងស្គាល់អាទិត្យហើយធ្វើម៉េចអត់តែងាកឡើងឲ្យត្រង់ឥឡូវសម្បោសបាយមែនតែនដោយសัตว์រៃហ៎ថ្ងៃនេះមែនណាគិតសបាយអត់ដូចសម៉ោចទេហ៎ថ្ងៃសបាយរៃហ៎មែនសបាយសម៉ោចហ៎ថ្ងៃនេះណាសបាយរៃហ៎ថ្ងៃនេះឲ្យត្រង់ឥឡូវមានអាបាសឲ្យតាមផ្ទះទូទោះតាមផ្ទះអូសបាយផ្អើលភូមិតាមផ្ទះចឹងតម្លង់ផ្អើលគ្នានោះពេញផ្ទះណាផ្អើលផ្ទះនោះមិនអស់ចិត្តទេផ្អើលដល់វត្តទៀតហើយយើងគិតមើលណាអាណាសបាយរីផ្លិចខ្លួនណាហើយគេថាបតោពុទ្ធសាសនាយើងដើរផ្ទុយនឹងប្រយោជន៍បច្ចុប្បន្នណាអខំប្រឹងរក្សាទ្រព្យសម្បត្តិរមកខំប្រឹងរក្សាកុំខ្ជះខ្ជាយប្រព្រឹត្តលបែងពៀលលឹះឬក៏ចាយវាយលឹះចំនួនមថារោបានក្នុងមរដូវបណាចាយឲ្យវាគិតខ្ទង់នឹងផងថារកបានត្រឹមថាមួយឆ្នាំរកបាន1000ដុល្លារចាយតែ500បានហើយទុក500ចិញ្ចឹមជីវិតបច្ចុប្បន្នបកាពេលឈឺកាត់ឬក៏កាត់គ្រោះអន្តរាយប្រពុតលបរៀនយ៉ាងទៀតហើយដល់យើងមានណារកមួយឆ្នាំបាន1000ចាយអស់3000ទេបងវាមិនក៏ណាជួងកាលធ្វើការមិនទាន់ចាយអស់មុនប្រាក់ខែទៀតហ៎ហើយធ្វើមិនទៅឯតោះក្រោយពីណាអរមានពីណាមកយើងគិតមើលហើយសួរថាដើរតាមប្រពុតទេតែមិនមែនដើរតាមប្រពុតផងហ្នឹងហើយចេះចោតតែប្រពុតមិនថាយើងអញ្ចឹងអាត្មាចានិយាយរឿយៗដូចអ្នកចោតពុទ្ធសាសនាថាលោកមិនល្អអ្នកកាន់ធម៌មិនល្អពុទ្ធសាសនាអាក្រក់បាទអាត្មាខ្ជិលនិយាយច្រើនណាស់ព្រោះចង់និយាយថានិយាយខ្លីមួយម៉ាត់ថាមុននឹងយើងចោតប្រកាន់ថាពុទ្ធសាសនាមិនល្អអ្នកបួសមិនល្អអ្នកធម៌មិនល្អវត្តអារាមមិនកើតតើយើងបានយល់អ្វីខ្លះពីពុទ្ធសាសនាយើងបានយល់អ្វីខ្លះពីអ្នកបួសយើងបានយល់អ្វីខ្លះពីអ្នកធ្វើធម៌យើងបានយល់អ្វីខ្លះពីវត្តអារាមអ្នកខ្លះអត់យល់អីសោះហ្នឹងមិនដឹងធម៌ហ្មិចមិនដឹងវិន័យអ្នកបួសហ្នឹងហ្មិចមិនដឹងពុទ្ធសាសនាហ្នឹងយ៉ាងហ្មិចវត្តអារាមគេធ្វើអីផងខ្លះមួយខែទៅមួយឆ្នាំមិនដែលទៅអើតវត្តម្ដងប៉ុន្តែនិយាយមកដូចអ្នកច្បាស់ជាមួយវត្តអញ្ចឹងហើយដល់យើងអ្នកអត់យល់ទៀតស្ដាប់ទៅតាមគេថាជឿតាមគេចឹងទៅអញ្ចឹងបានអ្នកដែលកាន់ពុទ្ធសាសនាច្បាស់លាស់មិនដែលឃ្លីងឃ្លោងទេប៉ុន្តែបើអ្នកកាន់ពុទ្ធសាសនាមិនចំគេថាអ្នកកាន់ពុទ្ធសាសនាអាយខ្លែងខ្លាយអានឹងឃ្លីងឃ្លោងឲ្យតែគេថាឯងតិចនឹងឃ្លីងឃ្លោងថាពុទ្ធអក្រក់អក្រក់ថាលោកសង្ឃមិនល្អតាមគេទៅថាវត្តអក្រក់អក្រក់តាមគេអត់មានការវិនិច្ឆ័យច្បាស់លាស់ទេអានឹងវាចឹងអានេះហៅថា
បើយើងនិយាយពីសទ្ធាវិញវាចែកជាពីរមួយចលៈសទ្ធាមួយទៀតអចលៈសទ្ធាចលៈសទ្ធាហ្នឹងបានន័យសទ្ធាឃ្លីងខ្លោងញាប់ញ័រឬយើងប្រើពាក្យថាសទ្ធាលិចណែតលិចណែតលិចណែតអត់ប្រកាសទេដល់អាចលៈសទ្ធាគឺជឿមុតមមមិនកំរើកណ្ណាថាអីក៏ដោយគឺខ្លួនច្បាស់ថាផ្លូវប្រពុតហ្នឹងគឺជាផ្លូវផុតទុកប្រកាសអ្នកឯងថាជាផ្លូវទុកតោះមិនក៏អត់ជឿដែរអ្នកឯងថាផ្លូវមិនល្អផ្លូវមិនចម្រើនមិនក៏អត់អត់ជឿដែរព្រោះខ្លួនឯងច្បាស់អញ្ចឹងជឿអត់កំកំរើកគេដូចគ្រូនិទានពីសម័យប្របាទធម្មមាសោកអញ្ចឹងណាយណាធ្លាប់ស្ដាប់ហ៎ពីមុនមករឿងប្របាទធម្មមាសោកក្នុងសម័យហ្នឹងពួកនិក្រុនពួកអាចលកៈនាំគ្នាចូលមកបួសប្រឡំក្នុងពុទ្ធសាសនាពួកក្នុងសម័យហ្នឹងស្ដេចពំស្ដេចអសោករាជហ្នឹងជ្រះថ្លាពុទ្ធសាសនាខ្លាំងណាគេថាជាសាសនុបឋមដ៏ឆ្នើមក្នុងពេលហ្នឹងត្រង់ពុទ្ធសាសនាហើយពុទ្ធសាសនាមកដល់ស្រុកខ្មែរយើងនេះក៏ដោយសារប្របាទធម្មមាសោកហ្នឹងដែរដើមហេតុនោះដែលផ្សាយសាសនាហ្នឹងម្ដងស្រុកខ្មែរគ្រូនិយាយបើកវងកញ្ចក់កន្លែងហ្នឹងបន្តិចដើម្បីឲ្យយើងបានយល់នៅពេលហ្នឹងដល់តែពួកនិក្រុនដេរថៃចាប់ផ្ដើមនាំគ្នាពិចារណាថាអូស្ដេចនេះអត់ដូចស្ដេចមុនទេស្ដេចមុននៅមានលទ្ធិគេថាធូររលុងជាមួយនឹងលទ្ធិសាសនាដតីដល់ស្ដេចអសោករាជស្ដេចហ្នឹងកាចមិនមែនស្លូតទេស្ដេចហ្នឹងកាចដល់អញ្ចឹងត្រង់ពុទ្ធសាសនាខ្លាំងណាញេញញាញបានយកបហាជីវិតចោលអត់បានទេដល់អញ្ចឹងទៅពួកនិក្រុនដេរថៃឃើញថាស្ដេចអសោករាជនឹងត្រង់ពុទ្ធសាសនាទំនប់បំរុងឲ្យប្រសង់ក្នុងពុទ្ធសាសនាទាំងមូលរស់នៅជាសុខហើយលើកដំកើងខ្លាំងណាស់ហើយអតិពលរបស់លទ្ធិពួកនិក្រុនពួកអនេរថៃនឹងវាចាប់ប្រាំថយចុះអត់សូវមានអ្នកជឿអត់សូវមានអ្នកគោរពអញ្ចឹងមិនដឹងមានវិធីបែបណាដើម្បីឲ្យគេជឿដើម្បីឲ្យគេគោរពហើយដើម្បីគេទៅឈូឆទៅខាងខ្លួនវិញដល់អញ្ចឹងប្រើល្បិចជាចំហស្ដេចដាក់ទោសដល់អញ្ចឹងមានវិធីមួយគឺនាំគ្នាធ្វើជាអ្នកបន់ធ្វើជាអ្នកជ្រះថ្លាចូលមកវត្តមកក្រុមអ្នកធ្វើទៀនមកក្រុមអ្នកចូលមកបួសអ្នកធ្វើទៀនហ្នឹងក៏បកកបញ្ហាមកបែបទៅអ្នកដែលចូលមកបួសហ្នឹងមិនមែនបួសដោយចិត្តជ្រះថ្លាទេណាបួសតែសបកក្រៅហ្នឹងទេប៉ុន្តែគោលបំណងគឺដើម្បីបំផ្លាញពុទ្ធសាសនាណាត់តនេះបំផ្លាញពុទ្ធសាសនាក្នុងរូបភាពគឺពោអំមកចោតថាអ្នកបួសណាក្រក់ចូលមកបួសឃើញទេដើម្បីបញ្ជាក់ឲ្យអ្នកផ្សេងផ្សេងឃើញថាអ្នកបួសក្នុងពុទ្ធសាសនាសិតអក្រក់អនាចារអញ្ចឹងតាមពិតមិនមែនអ្នកបួសពិតណាអ្នកបួសคล้ายคล้ายអ្នកបួសប្រឡំអានោះចឹងយល់ថាមូលបង្កាច់ដល់ចឹងទៅច្បុកច្បល់ពេញនឹងរហូតកើតទៅជាបាក់ទៅជាពួករហូតដល់ប្រសំបែកខ្ញែកក្នុងសម័យហ្នឹងអាត្មាភ្លេចទៅរហូតដល់ប្រសំលែងត្រូវគ្នានៅក្នុងទីវត្តទីអារាមបែកជាបាក់ជាពួករហូតដល់ឧបោសថកម្មហ្នឹងដូច12ឆ្នាំតែអត់ជុំគ្នាធ្វើឧបោសថកម្មជាង10ឆ្នាំគិតមើលខ្លាំងមែនតើណាយើងគិតមើលខ្លាំងមែនតើហ្នឹងហើយរាល់ថ្ងៃហ្នឹងក៏យើងឃើញក្បួនហ្នឹងចាប់ប្រាដោះឡើងវិញទៀតដល់យើងជាពុទ្ធបរិស័ទអត់យល់ណាដល់តាគេតេះដៀលពុទ្ធសាសនាក្នុងនាមខ្លួនឯងជាអ្នកកាន់ពុទ្ធសាសនាអត់រកហេតុផលពិចារណាព្រួតគ្នាបន្ថែមទៀតណាប់តនេះ
បំផ្លាញខ្លួនឯងនាំគ្នាឆ្កោះឆ្កៀលបកបញ្ហាបន្ថែមទៅទៀតហើយតាំងខ្លួនឯងថាជាអ្នកត្រត្រង់ធម៌ជាអ្នកគ្រប់ពុទ្ធសាសនាប៉ុន្តែទៅបំផ្លាញពុទ្ធសាសនាក្នុងរូបភាពថាជាអ្នកជួយពុទ្ធសាសនាជួយកម្ចាត់អ្នកអាក្រក់អ្នកខូចតាមពិតគឺរួមបំផ្លាញអ្នកអត់យល់ថងហ្នឹងហ៎ហងឯងឃើញហើយអ្នកបួសពុទ្ធប្រកបក្នុងសម័យនោះលោកមានអីដល់អញ្ចឹងយើងឃើញហងឯងយើងឃើញថាមានអ្នកអញ្ចឹងបើអ្នកមកវត្តខ្លះមិនមកវត្តទេមកវត្តមិនប៉ុន្តែមកក្នុងការចង់បំផ្លាញវត្តដើររូបភាពជាអ្នកធ្វើបន់ហ្នឹងមួយទៅមួយទៀតរូបភាពជាអ្នកបួសបកអនាធិបតីអនាចារផ្សេងផ្សេងទៅហើយដល់តែពុទ្ធបរិស័ទយើងមិនយល់ស៊ីចម្រៅពីធម៌ពុទ្ធតាំងជឿអូអ្នកបួសនឹងសត្វអាក្រក់អត់ល្អអស់សទ្ធាហើយដល់អស់សទ្ធាចាប់ផ្ដើមប្រើពាក្យមួយថាដូចគ្រូនិយាយសាមុនអញ្ចឹងណាខ្ញុំឈប់ជឿហើយពុទ្ធសាសនាខ្ញុំឈប់ទៅវត្តហើយខ្ញុំឈប់ធ្វើបុណ្យហើយអាចឈប់ទៅមិនខាតពុទ្ធសាសនាឯណាមែនទេបំផ្លាញសទ្ធាខ្លួនឯងបំផ្លាញកុសលខ្លួនឯងតើមានតែខូចអីពុទ្ធសាសនាពុទ្ធសាសនានៅតែជាព្រះពុទ្ធសាសនាទោះបីថាมันល្អថាអាក្រក់មិនក៏ដោយក៏ពុទ្ធសាសនានៅតែជាព្រះពុទ្ធសាសនាដដែលអញ្ចឹងត្រង់ហ្នឹងណាបាទគ្រូចង់បើកឲ្យយើងឃើញឡើងមកវិញរឿងតួបញ្ញាហ្នឹងឲ្យយើងយល់ពីដំណើរហ្នឹងអញ្ចឹងហើយយើងឃើញថារាល់បញ្ហាទាំងអស់បានយើងត្រូវពិនិត្យពិចារណាហេតុផលឲ្យបានត្រឹមត្រូវឲ្យបានត្រឹមត្រូវទៅយើងយល់ហើយវាណាស់តែយើងរឿងយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងហើយចេះកាន់តគ្នាទៅអាហ្នឹងសទ្ធាវាមុតមមហៅថាដូចគ្រូនិយាយអញ្ចឹងចលៈសទ្ធាញាប់ញ័រវាអត់ប៉ិតប្រះប្រកបក្លែងខ្លោអចលៈសទ្ធាសទ្ធាមមតមអញ្ចឹងចំណាំសទ្ធាពីរហ្នឹងសទ្ធាញាប់ញ័រសទ្ធាមិនញាប់ញ័រចលៈសទ្ធាសទ្ធាញាប់ញ័រអចលៈសទ្ធាសទ្ធាមិនញាប់ញ័រហើយដល់ពេលហ្នឹងដឹងមិនហ៎ឯងបើច្បុកច្បល់មែនទែនអាសោករាជនឹងចាប់ផ្ដើមពិចារណាមើលចុះមិនចឹងឥឡូវហ្នឹងមិនក៏ប្រសងអាណាចាក៏មានច្រើនច្បុកច្បល់ខុសពីមុនចឹងដល់ចាប់ពិចារណារោគហេតុផលបានឃើញថាមានអ្នកបន្លំក្នុងពុទ្ធសាសនាដល់មានអ្នកបន្លំស្ដេចនឹងគិតមិនដល់គេហៅថាអាចង់ឲ្យវាត្រូវប៉ុន្តែនៅពេលហ្នឹងក៏វាប៉ះពៀខុសដែរមិនបានចឹងដាក់អាចញាណាដាក់អាចញាថាបើនរណាមួយអាចចាប់ពួកនិក្រុនដែលប្រឡំធ្វើជាអ្នកបួសអ្នកខូចក្នុងពុទ្ធសាសនាបានឲ្យរង្វាន់ដល់ហ្នឹងចាប់ដើមហ្មងប៉ះអ្នកខ្លែងខ្លាយផងប៉ះអ្នកប៉ិតផងពួកខ្លះចង់បានរង្វាន់ចេះចោតអាប៉ិតហ្នឹងក៏ចោតទៅជាខ្លែងខ្លាយពួកចង់បានរង្វាន់ឃើញចាប់ដើមនោះកាន់តែខ្លាំងថែមទៀតអាដបមិនតាន់ដាក់អាចញាល្បមទេដល់ដាក់អាចញាខ្លាំងកាន់តែដាក់ថែមទៀតហ្មងអ្នកពុតក៏ទៅអ្នកមិនពុតក៏ទៅទាំងអស់ចាប់ដើមហ្មងហើយស្ដេចនឹងនៅអត់ដឹងនៅអត់តាន់ដឹងទៀតដល់តែចាប់ដើមភ្ញាក់នេះមកចង់ក្រោយតែគេកាត់ប្រស័យស័កវិទសោកជាប្អូនបកើតនេះវិទសោកបានចាប់ដើមស្លុតហ្មងវិទសោកនឹងតំបងអត់ជឿទេអត់ជឿពុទ្ធសាសនាទេជឿពួកអាចារ្យបងប្អូនតែមួយណាបកើតអត់ជឿពុទ្ធសាសនាឃើញទេដល់តែក្រោយមកហ្នឹងអាសោករាជហ្នឹងលោកមានបញ្ញាទៅគ្រូនិយាយកាត់ពួកចិត្ត10ម៉ោងជាងទៀតហើយ
មិនគាត់និយាយជាហេតុខ្លះឯងនៅពេលហ្នឹងក៏ក្រោយមកក៏ជាថ្លាជាថ្លាក៏សំបងនឹងបួសបួសហើយចឹងទៅក៏ទៅប្រតិបត្តិពធហ្នឹងក៏បានសម្រេចជាព្រះអរហន្តនៅអាស្រ័យប្រៃហ៎ដល់សម័យក្រោយមកលោកមានអាពាតវិតសោកហ្នឹងណាមានអាពាតទៅសក់ក៏វែងពុកមាត់ពុកចង្កាហ្នឹងក៏វែងគ្រប់បែបយ៉ាងកាយហ្នឹងទុពលភាពចៃវរហ្នឹងក៏ដាច់រហែកខ្លាយចឹងទៅដល់ចឹងបញ្ចេញពីប្រៃមកស្រុកដល់ចេញពីប្រៃមកស្រុកសក់ក៏មិនកោវែងដោយពួកអាចែលពួកនិក្រុនចឹងហ៎ពុកមាត់អីក៏វែងអីចឹងទៅមកស្រុកហើយដេកនៅនឹងខ្ទមសំណាក់មួយនៅស្រុកហ្នឹងដល់អ្នកស្រុកគេឃើញហ្នឹងគេចោទថាជាពួកអ្នកបួសប្រឡំពួកអ្នកបួសប្រឡំដល់ចឹងទៅគេចាប់លោកកាត់បសៃស័កកាត់ក្បាលហ៎ងាយស្ដាប់កាត់ក្បាលហើយលោកពិចារណាឃើញទៅកម្មអាត្មាអញដល់នេះកម្មសក្តាសទ្ធាយេណាលោកពិចារណាពីមុនអាត្មាអញធ្លាប់កាត់ក្បាលរបស់សត្វជាច្រើនណាដល់អញ្ចឹងទៅកម្មអាត្មាអញបានដល់ហើយនៅពេលហ្នឹងក៏លោកមិនមាត់មិនកយទេឲ្យគេកាត់តាមធម្មតាចឹងណានិយាយពីអ្នកកាត់ទៅកាត់ប្រស័យស័កលោកហើយយកទៅថ្វាយស្ដេចដូរយករង្វាន់អសោករេនោះដាសោករាជឃើញស្គាល់ស្លុតហ្មងស្លប់អីយេអាសោករាជស្លប់ដឹងតែប្អូនខ្លួនឯងឃើញនេះអាត្មានិយាយមិញវាប៉ះតាំងអ្នកពិតប៉ះតាំងអ្នកមិនពិតអស់ថ្ងៃហ្នឹងដូចគ្នាចង់ដែរទៅប្រុសទាំងអស់ហ្មងអញ្ចឹងមកត្រង់ហ្នឹងដែលយើងត្រូវរៀនឲ្យយល់ថាអ្វីពិតអ្វីខ្លែងខ្លាយហើយដល់ចឹងទៅនៅពេលហ្នឹងក៏លោកផុតពីការសោយសោកថាវាហួសទៅហើយបានចាប់ផ្ដើមពង្រឹងឡើងវិញពង្រឹងឡើងវិញប្រជុំជាមួយព្រះថេរៈទាំងអស់ហ្នឹងចាប់ផ្ដើមធ្វើសង្ឃាយនីឲ្យត្រឹមត្រូវឡើងវិញទៅបានពង្រឹងពុទ្ធសាសនាមាំទាំឡើងមកវិញលែងច្បុកច្បល់ហើយដល់ពេលហ្នឹងទៅបានចាប់ផ្ដើមមកផ្សាយពុទ្ធសាសនាបានព្រះមហិន្ទថេរហ្នឹងចេញពីឥណ្ឌាហ្នឹងនាំពុទ្ធសាសនាហ្នឹងមកកាន់ប្រទេសសេរីលង្កាតាមរយៈជាមួយព្រះសោណថេអតរថេនឹងមកក្រុមនឹងហើយព្រះមហិន្ទថេនឹងក៏បានចាត់ប្រធេរៈ2ព្រះអង្គនោះសោណថេអតរថេមកកាន់ដែនសវណ្ណភូមិខ្មែរយើងនេះពុទ្ធសាសនានេះបើតាមរឿងរ៉ាវដំណើរពុទ្ធសាសនាមកស្រុកខ្មែរយើងមកពីលើកណាអញ្ចឹងបានគេច្រើននិយាយពាក្យថាពុទ្ធសាសនាមកស្រុកខ្មែរយើងក្នុងសតវត្សទី2ណាហើយចាប់ផ្ដើមរឿងមួយក្នុងសតវត្សទី3នៅក្នុងប្រវត្តិហ្នឹងពុទ្ធសាសនាហ្នឹងមកស្រុកខ្មែរយើងគូនិយាយភ្ជាប់ពីយាយដែលបានឆ្លើយក្នុងសំណួរហនយានមហាយានពុទ្ធសាសនាមហាយានមកស្រុកខ្មែរយើងមុនពុទ្ធសាសនាហនយានអត់តណាពុទ្ធសាសនាមហាយានមកពីឥណ្ឌាក្រោយមកដែលពុទ្ធសាសនាបែកជា2ហ្នឹងមកពីឥណ្ឌាក្នុងរវាងពុទ្ធសករាជ1550ឆ្នាំក្រោយពីប្រពុតប្រេតនពានបាន1550ឆ្នាំពុទ្ធសាសនាមហាយានមកស្រុកខ្មែរយើងបានក្រោយមកពុទ្ធសាសនាបាន1600ឆ្នាំបានហិនយានទេពុទ្ធសាសនាហិនយាននឹងបានមកតាមក្រោយបន្តតាមរយៈបសោណថាអតរថាអញ្ចឹងហិនយានមកក្រោយមហាយានពុទ្ធសាសនា
មហាយានមកក្នុងរវាងពុទ្ធសករាជ1550ចំណាំតិចតិចណាយាណាណាហើយពុទ្ធសាសនាហីនយានមកក្នុងរវាងពុទ្ធសករាជ1600ឆ្នាំតើតោះទេហ្នឹងហើយហ្នឹងឲ្យយល់តិចតិចទៅដឹងរឿងប្រវត្តិដំណើរហ្នឹងនឹងរឿងលទ្ធិពុទ្ធសាសនាអញ្ចឹងបានសរុបមករឿងមានរឿងក្រវាអាស្រ័យដោយហេតុ2យ៉ាងហេតុទី1គឺសំពាយបន់ពីមុនបានសំមកហេតុទី2ក្នុងបច្ចុប្បន្នខំប្រឹងសិក្សាខំប្រឹងស្វែងរកអញ្ចឹង2ហ្នឹងបើជាតិមុនមានហើយពូជប៉ុន្តែបច្ចុប្បន្នហ្នឹងទេយើងអាលេតែអបាយមុខយើងអត់ខំប្រឹងទេអត់ទៅមានហោធំកາງកោទេអត់ទេកំបតោះថាមកពីពុទ្ធសាសនាអត់ទេមកពីយើងធ្វើអត់ត្រូវតាមពុទ្ធសាសនាអានឹងចឹងហ៎មហាយានមកមុនហនយានណែមកមុនហនយាននឹងលទ្ធិពុទ្ធសាសនាយើងអញ្ចឹងបើយើងសិក្សាស៊ីជម្រៅបើកាន់ពិតប្រកបតាមធម៌ប្រពុតវិញប្រទេសយើងរីកចម្រើនប្រទេសក្នុងសកលលោកទាំងអស់រីកចម្រើនសន្តិភាពទាំងអស់អរថ្ងៃយើងឃើញថាប្រទេសខ្លះអនុវត្តតាមមេគាធរខ្លះហើយច្បាប់ខ្លះត្រឹមត្រូវហើយប៉ុន្តែយើងសួរថាមានសេចក្តីសុខអត់ទេនៅតែច្បោកច្បល់អត់សន្តិភាពកើតទេណែសន្តិភាពលុះត្រាតែមាននៅព្រះធរអានឹងបានរកសន្តិភាពអរថ្ងៃមនុស្សបកើតតែមហិច្ឆតាបកើតតែការប្រញាំងប្រជែងគ្នានៅរកសន្តិភាពមិនបានទេរកបានអត់បានអញ្ចឹងនេះគ្រូនិយាយខ្លីប៉ុណ្ណឹងហើយប្រពុតលោកសំដែងរហូតឲ្យយើងដឹងទៀតថាអូឥឡូវបច្ចុប្បន្ននឹងជីវិតនឹងវាមរួយដល់ស្លាប់ហើយអញ្ចឹងបច្ចុប្បន្នខំប្រឹងធ្វើប្រយោជន៍បច្ចុប្បន្នហើយត្រូវខំប្រឹងធ្វើសេចក្តីល្អឲ្យសុខបច្ចុប្បន្ននឹងទៅប្រាក់លោកថែមទៀតណាព្រះអង្គមិនមែនឃើញតែប្រយោជន៍បច្ចុប្បន្នទេប្រុញយើងឲ្យឃើញប្រយោជន៍ក្នុងអនាគតទៅទៀតណាមិនយើងមិនយល់ពីតម្លៃពុទ្ធសាសនាដូចអ្នកខ្លះគាត់អត់យល់ទេតាមពិតទៅយើងពិបាកអាចដូចគ្រូសាននិយាយថាអ្នកល្ងងធ្វើចេះពិបាកនិយាយគ្នាអ្នកខ្លះនិយាយថាធ្វើបន់អាឡៃតាក្លៀនរឿងឋានសួគ៌ហ្នឹងហើយបើលាយប្រទេសជាតិអាលាយហោក្ររបាយច្រកឆ្នាំងគ្មានទេបន្តអញ្ចឹងថាមកពីធ្វើបន់ពេកក្លៀនរឿងឋានសួគ៌ណាពៀនពេកណាវាទៅនិយាយឆ្កយអញ្ចឹងទៅអញ្ចឹងបានថាល្ងងធ្វើចេះពិបាកអញ្ចឹងអត់ដូចគ្រូសាននិយាយអញ្ចឹងណាមុននឹងតេះឌៀលមុននឹងថាអ្វីមួយតើយើងបានស្គាល់ពីអ្វីដែលយើងថាច្បាស់នៅតេះឌៀលថាពុទ្ធសាសនាមិនល្អតើយើងបានរៀនបានស្គាល់អ្វីខ្លះពីពុទ្ធសាសនាច្បាស់ហើយនៅអត់ផងហើយយើងតាំងខ្លួនយើងជាអ្នកប្រាជ្ញមិនរងថ្ងៃនេះអ្នកប្រាជ្ញរងថ្ងៃនេះផុសច្រើនពេកទៅលប់អស់ឥឡូវអញ្ចឹងបាត់បង់កញ្ចក់មកវិញចុះដើម្បីបន្តទៅសំណួរទី2ចឹងយល់ណាប៉ណ្ណេះណាអាចស្ដាប់បានអូឥឡូវចូលមកសំណួរទី2និយាយពីព្រះពុទ្ធសាសនាមានប៉ុន្មានប្រភេទគឺអ្វីខ្លះពួកយើងខ្លះមិនឆ្លើយចូលហនយានមហាយានមិនត្រូវទេក្នុងមេរៀនដែលគ្រូបានបង្រៀនពុទ្ធសាសនាចែកចេញជា3ណាជា3ទី1ហៅថាយថានុលោមសាសនាទី2យថាបារាតសាសនាទី3យថាធម្មសាសនាមែនទេក្នុងមេរៀនគ្រូវិញ្ញាណអញ្ចឹងហ្នឹងហើយ
តាតាអត់បានរៀនម៉ោងថ្ងៃប៉ុន្តែអ្នករៀនម៉ោងថ្ងៃហើយនឹងស្ទើរត្រូវទៀតហ៎តាអ្នកបានរៀនថាសរសេរខុសអ្នកដែលបានរៀនហ្នឹងសរសេរត្រូវទៀតយថានុឡោមមគ្គសាសនាបានដល់ពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធដែលព្រះអង្គសម្ដែងអំពីព្រះធម៌ហ្នឹងតាមអាចារ្យស្រីនិស័យស្ដាប់បានដល់ប្រសូតណាហ្នឹងប្រភេទពុទ្ធសាសនាយថានុឡោមសាសនាដល់ទី2យថាបរាថាសាសនាណាព្រះអង្គសម្ដែងអំពីណាអំពីអីអំពីតោះកំហុសរបស់សត្វដែលប្រព្រឹត្តខុសណាដែលប្រព្រឹត្តខុសបានដល់ព្រះវិន័យដល់ទី3យថាធម្មទេសនាអឺមិនមែនទេយថាធម្មសាសនាបានដល់ពាក្យព្រៀនបដៅអញ្ចឹងបានប្រើពាក្យអីស្អីទៅសាសនាសាសនាមកពាក្យសាសនាគឺពាក្យព្រៀនប្រដៅអញ្ចឹងនៅក្នុងលទ្ធិពុទ្ធសាសនានេះព្រះអង្គមានលទ្ធិនៅក្នុងដំណើរនៃសាសនាចែកជាជា3ហ្នឹងដល់យថាធម្មសាសនាបានន័យថាពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធសំដែងទៅតាមធម៌សំគួរដល់ធម៌គឺព្រះអភិធម្មណាហ្នឹងសាសនាហ្នឹងចែកជាជា3ហ្នឹងហ្នឹងហើយប្រសូតព្រះវិន័យយថាធម្មសាសនាបានដល់ព្រះវិធម្មអញ្ចឹងយើងបានឃើញថាអ្នកកាន់ពុទ្ធសាសនាបច្ចុប្បន្នអ្នកខ្លះកាន់ពុទ្ធសាសនាអង្គទី1នៃគ្រូបុយលទៅម៉ោងថ្ងៃអញ្ចឹងយថានុឡោមសាសនាកាន់សាសនាបែបប្រសូតណាបែបប្រសូតកាន់យកប្រសូតជាធំយកពាក្យព្រៀនបដៅប្រសូតនឹងជាធំហ្នឹងហៅថាយថានុឡោមសាសនាអដល់ខ្លះស្អីមិនយកជាធំទេយកពុទ្ធសាសនាយកតាមបែបយថាបរាថាសាសនាគឺយកព្រះវិន័យជាខ្លាំងណាអដល់ខ្លះទៀតការពុទ្ធសាសនាប្រសូតវិន័យមិនយកជាធំទេយកអភិធម្មជាធម្មហ្នឹងហើយគឺការពុទ្ធសាសនាដូចគ្នាប៉ុន្តែកាន់យកប្រភេទជាចំចំណែកសាសនាអាហ្នឹងចឹងណាអើវាអត់ដូចគ្រូនិយាយថ្ងៃមុនអត់មុំ3ហ្នឹងវាអត់ស្មើគ្នាតែអញ្ចឹងវាអត់មុំទាំទេអើអើខ្លះនិយាយចឹងថាមិនចេះអភិធម្មស្គាល់ប្រពុតអាហ្នឹងប្រកាន់តដ្ឋិអញ្ចឹងយល់តែអញ្ចឹងអើណាអញ្ចឹងមកថាហ្នឹងឯងគ្រូសានិយាយរៀនជាប់តដ្ឋិអញ្ចឹងបានប្រពុតទ្រឹស្ដីប្រពុតមិនមែនជាទស្សនៈឯណាអងថ្ងៃនេះឃើញអ្នកយកទ្រឹស្ដីប្រពុតបកស្រាយតាមបែបទស្សនៈណាអាត្រង់តែយកបកស្រាយតាមបែបទស្សនៈហ្នឹងឲ្យបានចេះតែប្រកាន់ប្រកែកឆ្លោះគ្នាប៉ុន្តែធម៌ប្រពុតមាគាប្រពុតមិនមែនជាទស្សនៈទេគឺជាសច្ចធម៌មិនមែនជាទស្សនៈទេអញ្ចឹងបានប្រពុតមិនមែនជាទស្សនៈវិទូតកវិទូអត់ទេព្រះអង្គជាលោកវិទូគឺអ្នកជ្រាបច្បាស់ក្នុងលោក
លោកកវិទូជាអ្នកត្រាស់ដឹងជាអ្នកជ្រាបច្បាស់អញ្ចឹងមិនមែនទ្រឹស្ដីដូចទ្រឹស្ដីអ្នកប្រាជ្ញរាល់ថ្ងៃក្នុងពិភពលោកមានតកវិទូឬក៏ទស្សនវិទូឬក៏អ្នកផ្លាច់ផ្សេងផ្សេងអ្នកប្រាជ្ញជាប់កលេសទេហ្នឹងនោះណាអ្នកប្រាជ្ញជាប់កលេសក្នុងលោកទេប៉ុន្តែអ្នកប្រាជ្ញប្រពុតនេះគឺអ្នកប្រាជ្ញដែលហួសពីវិស័យរបស់ត្រៃភពរបស់កលេសបានព្រះអង្គមាននាមថាជាកំពូលនៃអ្នកប្រាជ្ញនោះគ្មានអ្នកប្រាជ្ញណាស្មើទៀតទេប្រពុតហ្នឹងហើយយើងឃើញអស់ថ្ងៃអញ្ចឹងយកធម៌ប្រពុតមកបកស្រាយតាមទស្សនៈរៀងៗខ្លួនប្រកាន់យកត្រូវរៀងៗខ្លួនហើយតាំងខ្លួនឯងថាអ្នកយល់ធម៌ព្រះច្បាស់រៀងៗខ្លួនអាហ្នឹងអញ្ចឹងអាហ្នឹងវាមិនខុសពីអាខ្វាក់4អ្នករើសតម្រៃនឹងទេវាតែប៉ុណ្ណឹងឯងអ្នកគ្រូសាស្ត្រនិយាយរឿយរឿយអាប៉ះជើងតម្រៃអើតម្រៃហ្នឹងអាមូលមូលដូចសសអញ្ចឹងអាអាហ្នឹងខ្វាក់ហ្នឹងវាឃើញតែប៉ុណ្ណឹងអាប៉ះកតុយតម្រៃទៅប្រកាន់មាំតើតម្រៃដូចបោះអញ្ចឹងអាហេអាប៉ះប្រម៉ោយតម្រៃអូតម្រៃដូចតពួកដូចកងាវអញ្ចឹងអាប៉ះជាតម្រៃអូតម្រៃដូចផ្លាត់អញ្ចឹងអាឃើញទេហើយអ្នកកាន់ពុទ្ធសាសនាយល់ថ្ងៃអញ្ចឹងតែយកអាទស្សនៈនឹងដាក់មុខឲ្យប្រកាន់ទស្សនៈខ្លួនជាធំចាប់ផ្ដើមប្រកាន់តថៈយល់ត្រូវរៀងខ្លួនហើយហើយចាប់ផ្ដើមចោតប្រកាន់ចាប់ផ្ដើមវាទីនៅតថៈឬក៏ពាក្យរបស់អ្នកដតីខុសទាំងអស់អានោះមករៀនយូរទៅវាខ្លាយវាអត់តាមធម៌ប្រពុតណាមកវាចេះខុសអញ្ចឹងអញ្ចឹងសរុបមកវិញមកយើងយល់អញ្ចឹងសាសនាចែកចេញជា3ណាយថាអនុលោមយថាបរាថាសាសនាយថាធម្មសាសនាហ្នឹងចំណាំមេរៀនឡើងវិញហើយឃើញពួកយើងឆ្លើយខ្លះថាមាន2ពីអរសាសនានិងពុទ្ធសាសនាហើយយើងមើលមេរៀនគ្រូសួរមើលគ្រូសួរពុទ្ធសាសនាតើមានសួរថាឧទាហរណ៍ថាបើគ្រូសួរថាតើពុទ្ធតើសាសនាក្នុងโลกនេះមានប្រមាណយ៉ាងអញ្ចឹងចាំឆ្លើយសរុបថាមាន2យ៉ាងពុទ្ធសាសនាពីអរសាសនាប៉ណ្ណនេះគ្រូសួរថាក្នុងក្របខ័ណ្ឌព្រះពុទ្ធសាសសាសនាมันបានសួរថាតើសាសនាក្នុងโลกនេះមានសាសនាអ្វីខ្លះប្រមាណយ៉ាងអត់មានសួរឯងអូហ៎ដាក់យថាហ្នឹងអាចដាក់2លោកយាយមានដាក់យថាយាយដាក់មនុស្សថាអាហ្នឹងមានតែខុសឲ្យត្រូវតាបាទសំណួរទី1យាយខុសហើយអត់ចំណុចត្រូវខ្លះខុសខ្លះតែងស្ដីខ្លីខ្លីហ្នឹងអូឥឡូវចូលសំណួរទី3តែនៅអីមិនយល់អាទៅស៊ីមិនអីមិនយល់ហ៎ណ៎ចាំមើលច្រងពីវៀតណាមវៀតណាមគាត់ធ្វើសំណួរត្រូវមេរៀនមានសភៅមេរៀនចាំយកច្រឡងឡើយហ្នឹងបន្តិចទៅណាឲ្យចាំអោមួយទៀតទី3ដល់ម៉ោងឥឡូវហើយអោព្រះពុទ្ធសំដែងធម៌ឲ្យទេសនាប្រមាណប្រភេទ
អាហ្នឹងគេឆ្លើយដូចត្រូវគ្រប់គ្នាចំនួនទី2ហ្នឹងស្ដាប់រឿយរឿយអាហ្នឹងរឿយរឿយរឿយភាវិតាពហុលីកតាធ្វើរឿយរឿយចម្រើនរឿយរឿយហើយអាហ្នឹងស្ដាប់រឿយរឿយហើយគិតរឿយរឿយចាំអញ្ចឹងសាសនាអពុទ្ធជាអង្គម្ចាស់ព្រះអង្គសំដែងបចែកជាទេសនាមាន3ទី1អនារទេសនាមែនទេអាទី2វោហារទេសនាទី3ធម្មទេសនាអញ្ចឹងសរុបមកសំដែងធម៌ចែកចេញជា3ប្រភេទប្រសូតព្រះវិន័យព្រះអភិធម្មនិងសរុបងាយយល់ណាបើតាមបាលីមកថាវោហារទេសនាអនារទេសនានិងធម្មទេសនាហ្នឹងទេសនាក្នុងពុទ្ធសាសនាមាន3យ៉ាងចំណាំខ្លីចាំមកហ្នឹងទេសនាក្នុងពុទ្ធសាសនាយើងហើយអ្នកសំដែងធម៌ថ្ងៃហ្នឹងក៏ចឹងដែរឃើញទេប្រសងខ្លះសំដែងបែបវិន័យខ្លះបែបប្រសោតខ្លះបែបអភិពិធម្មឃើញទេមានតែប៉ុណ្្នឹងមាន3ហ្នឹងចាំបាទឆ្លើយអីត្រូវទាំងអស់គ្នាមកឆាប់យល់គេដល់មួយបានត្រូវពេញមកសំណួរទី3បាទយល់អសំណួរទី4បេះដូងបធរឡប់តបេះដូងមនុស្សឥឡូវរកបេះដូងបធរអត់មិនដឹកឃើញទីសោះហ្មងអើអត់អត់មិនយល់ទេសោះហ្មងឯងដាក់មកបើយល់ឃើញបានខ្លះហើយអូបើបានប៉ណ្ណឹងបេះ10បាត់ទៀតហើយពុទ្ធសាសនាចែកចេញជា2មួយបេះដងពុទ្ធសាសនាមួយបេះដងពធបេះដងពុទ្ធសាសនាបានដល់ព្រះវិវិន័យណាចំណាំបេះដងពុទ្ធសាសនាគេសួរថាតើពុទ្ធសាសនាមានអ្វីជាបេះដងថាមានព្រះវិវិន័យអចាប់ពធក្នុងពុទ្ធសាសនាស្អីទៅបេះដូងធរគឺអដ្ឋង្គិកមៈទាំង5ឬក៏អរិយមៈទាំង5 8នឹងបេះដូងពធអញ្ចឹងពធទាំងអស់នេះអរិយមៈទាំង8អដ្ឋង្គិកមៈទាំង8នេះជាផ្លូវមជ្ឈិមាបដិបកទាជាផ្លូវកណ្ដាលដែលប្រះចាកផ្លូវកាមសុខាលិកានិយោគនិងអត្តកលមដ្ឋាននិយោគមេរៀនហ្នឹងគ្រូបានបញ្យល់អាផ្លូវទាំង3ហ្នឹងមែនទេកាមសុខាលិកានិយោគអត្តកលមដ្ឋាននិយោគនិងផ្លូវបដិបត្តិហៅថាមជ្ឈមាហ៎មជ្ឈមាបដិបត្តិហ៎អញ្ចឹងបេះដងពធនេះណាបេះដងហ៎ស្អីទៅបេះដងពធអដ្ឋង្គិកមៈទាំង5 8បន្តិចប៉ុណ្ណឹងសោះណាហ្នឹងបេះដងពធអញ្ចឹងបេះដងពធមាន8ប្រការសមាទិដ្ឋថេប្រាជ្ញាយល់ឃើញត្រូវសមាសង្កបៈសេចក្តីត្រេរិត្រូវសមាវាចាសម្ដីត្រូវសមាកម្មន្តៈការងារត្រូវសមាអាជីវៈការចិញ្ចឹមជីវិតត្រូវសមាវាចាអសវិជ្ជាមៈការព្យាយាមត្រូវសមាសតិសេចក្តីរលឹក
ត្រូវសមាសមាធិការតម្កល់ចិត្តនឹងត្រូវនឹងបេះដូងពធអញ្ចឹងចែកចਿੰញជាត្រៃសិក្ខាសមាទិដ្ឋិសមាសង្កេបៈជាតួបញ្ញាបញ្ញាសមាកម្មន្តៈសមាវាចាសមាសមាវាចាសមាកម្មន្តៈ3ហ្នឹងចាត់ជាតួសិលដល់សមាវាយមៈសមាសតិសមាសមាធិចាត់ទុចាត់ទុកជាតួសមាសមាធិនឹងធម៌3ហ្នឹងគេហៅថាជាផ្លូវកណ្ដកណ្ដាលឬមេគាកណ្ដាលបេះដូងវធចុះបេះដូងដែរនៅណាមិននៅកណ្ដាលមែនទេបេះដូងណានៅគៀននោះចាំតែមេគាកណ្ដាលសូត្ររាល់ថ្ងៃនេះមែនទេណាអត្តថាងគិកមៈសូត្រមេគាកណ្ដាលដឹងអាកណ្ដាលកណ្ដាលដល់សួរបេះដូងអត់ឃើញហើយចាំមនុស្សយើងបេះដូងនៅកណ្ដាលនៅក្នុងកាយរបស់យើងវានៅប្រជុំកាយនៅកណ្ដាលគេបេះដូងអឺមកពីចាំពាកបេះដូងអញ្ចឹងបេះដូងវធគឺអត្ថង្គិកមៈទាំង8នេះឯងហៅថាបេះដូងវធយើងដល់ម៉ោងល្មមយល់ហើយណារបេះដូងធေါ်ឃើញនៅអេຕົកពេលឲ្យ2ថ្ងៃហើយអីបាទធ្វើឲ្យប្រាប់ផ្ដែលចាំបាច់ដាក់សំណួរទៅអីចាំមកបានបន្ទុកម៉ានតាឡាម៉ានអើបាន8ដោយសារអត់ដាក់អត្ថង្គិកមៈទាំង8ដាក់សង្ខេបសោសមាធិបញ្ញាហ្នឹងបាន8កន្លែងខ្លះត្រូវហើយយានាមខោបេះដូងនឹងមួយទៅម៉េច10ពេញហ៎ឆ្លើយត្រូវតាមលំដាប់ទាំងអស់យានាមហ៎អាធម្មតាទេមានចូលមាននេះទេបញ្ញាហ្នឹងវាមានខ្ពស់មានទាបចឹងហ៎ហ៎ម៉ែបើសិនជាយើងចង់រៀនឲ្យចេះហ្នឹងហ៎ហ៎ធ្វើខុសឲ្យសบายចិត្តបើចង់រៀនឲ្យចេះចាស់គ្រូនិយាយពីដើមមកហើយចាស់គ្រូនិយាយពីដើមមកហើយថារាល់មេរៀនរាល់សំណួរដែលគ្រូដាក់ឆ្លើយតាមបញ្ញារៀងៗខ្លួនខុសត្រូវកុំខ្លាចមានគ្រូចាំកែទេអាហ្នឹងយើងបញ្ជាក់ដូចគ្រូនិយាយចឹងថាកុំច្រឡងគ្នាយកពីបញ្ញារៀងខ្លួនមកចង់ដឹងថាអញរៀនធរយូរអញចេះធរបានប៉ុណាណាណាបញ្ញាអញចេញមកបានយល់ប៉ុណាហើយកុំខ្លាចតែខុសបើខុសគ្រូប្រាប់ឲ្យកែដូចរាល់ដងដាក់សំណួរទៅមកវិញគ្រូកែឲ្យអូអានេះត្រូវហើយអានេះខ្វះខាតហើយអាដល់ចឹងទៅយើងចេះតែមុខហើយអានេះវាយល់ឲ្យដឹង
ចឹងបើយើងមានមេរៀនយើងមានស្ដាប់មានកត់មានសំណួរមានចម្លើយចឹងបានយើងបើកាលណាដូចគ្រូនិយាយចឹងណាបើរៀនចេះរៀនរៀនទៅចប់តែមេរៀននោះឯងអាចុះមកគ្រូថាចឹងចប់តែមេរៀនទៅចប់រហូតទៅចឹងអង្គបញ្ញានេះគ្រូនិយាយចឹងតែមានអង្គស្ដាប់អង្គគិតពិចារណាហោះដល់អង្គ4នោះនិយាយរឿយរឿយមានសោកចេបោលីណា4ហ្នឹងអត់ចោលបានទេដូចមិញគ្រូបញ្យលពីរឿងទូទៅចឹងត្រូវមានអីកត់ចំណាំຕົកបើអត់ចំណាំនេះស្ដាប់ថ្ងៃហ្នឹងផ្សាយស្រួលមកសួរវិញបាត់ទៀតហ่ะបាត់អញ្ចឹងត្រូវកត់ចំណាំតិចតិចនោះអញ្ចឹងប៉ះចោះយើងដល់